សួស្តីអ្នកទាំងអស់គ្នាឬក៏បងប្អូនទាំងអស់គ្នា។ថ្ងៃនេះគឺខ្ញុំមានអារម្មណ៍ល្អវិញហើយព្រមតាអារម្មណ៍ល្អរបស់ខ្ញុំហ្នឹងគឺចេញមកវិញណាអ្នកគ្នាហើយក៏សប្បាយចិត្តដែរព្រោះដោយសារតែទី1ហ្នឹងគឺខ្ញុំចង់មកប្រាប់បងបងហើយទី2ហ្នឹងគឺខ្ញុំមានដំណឹងពិសេសអើយហើយខ្ញុំអរគុណបងបងខ្ញុំអរគុណមកថាអ្នក subscribe ហ្នឹងឯងខ្ញុំអរគុណហើយហើយតែឥឡូវហ្នឹងបានអឺ1000អញ្ចឹង1000ហ្នឹងមានន័យថា 1K 1K 100នាក់ OK, thank you so much. ខ្ញុំអរគុណខ្លាំងមែនតើអ្នកគ្នាហើយដំណងអឺទី2ហ្នឹងខ្ញុំបងមកអត់ដែរដឹងទេក៏ប៉ុន្តែរាល់ថ្ងៃហ្នឹងគឺមិនសលេងខ្ញុំទេនេះគឺជាសលេងប៉ាត់របស់ខ្ញុំតែម្ដងអញ្ចឹងសលេងដែលខ្ញុំបញ្ចូលជាមួយនឹងការថតរឿងហ្នឹងគឺសលេងប្អូនស្រីខ្ញុំហើយអឺខ្ញុំអត់ដែរបញ្ចូលសលេងណោះពីព្រោះខ្ញុំអត់ចង់បញ្ចូលហើយបងបងមានឆ្ងល់អត់អឺមិនបានកៅហ្នឹងក៏ពិតមានមួកទេតែដល់ពេលមកខ្ញុំពាក់នេះអត់មានមួកហើយមានអារម្មណ៍ថាឡើងស្អាតហ្មងអ្នកគ្នាពេលអាវហ្នឹងអត់មានមួកហើយឡើងស្អាតអ្នកគ្នាពេលដែលពាក់ម៉ូតសក់ហ្នឹងចឹងបើបងមកថតរឿងអីបងបងអាចយកម៉ូតសក់មួយនេះយកទៅបានម៉ូតសក់ជាមួយនឹងសម្លៀកបំពាក់គឺស៊ីគ្នាខ្លាំងមែនតើអើយអ្នកគ្នាអញ្ចឹងបើបងបងចង់មើលរឿងអាច comment នៅខាងក្រោមឬក៏បងបងទៅបោះឆ្នោតនៅកន្លែងសារបង្ហោះទៅបោះឆ្នោតថាខ្ញុំគួរធ្វើពី Sakura ឬក៏ Roblox OK ចាំបងបងមកឆ្នោតក្នុង comment ក៏បានដែរហើយឬក៏បងបងទៅបោះឆ្នោតនៅក្នុងសារបង្ហោះទៅចឹងទេបងបងអាច comment មកថាខ្ញុំអញខ្ញុំធ្វើរឿងអីហើយអឺឈ្មោះរឿង Yes I Want ចឹងបើបងបងចង់ខ្ញុំធ្វើរឿងអីអាច comment បានហើយបញ្ជាក់បន្តិចសលេងខ្ញុំមិនមែនអ្នកបញ្ចូលទេបងប្អូនស្រីខ្ញុំចង់មកវាអឺធ្វើសលេងនេះឈួតមិនបងបងក៏មិនកាន់អីដែរព្រោះខ្ញុំអត់ដឹងទេទូរស័ព្ទខ្ញុំឲ្យទៅនៅវាដឹងថាវាចេះដាក់ហ្មងណោះគ្នាហើយតែពេលដែលវាបញ្ចូលសលេងណាគេខ្ញុំវាបញ្ចូលអត់ចេញទេដល់ពេលអឺខ្ញុំចេញពីកន្លែងហ្នឹងវាបញ្ចូលចេញអញ្ចឹងទៅខ្ញុំអត់ដឹងទេថាវាបញ្ចូលអីខ្លះអញ្ចឹងខ្ញុំបានចាំតែកាត់តទេហើយកាត់តបដាសាច់ខ្លួនឯងបដាអ្នកគ្នាអញ្ចឹងបងបងកុំភ្លេចជួយ like និង subscribe ឲ្យខ្ញុំបាន 2K មកដល់ពេលដែលខ្ញុំបាន 2K គឺខ្ញុំនឹងគៀវឯងស្អីគេអ្នកគ្នាឥឡូវអ្នកគ្នាចង់ឲ្យខ្ញុំចែកអីទៅអ្នកគ្នាអ្នកគ្នា comment មកណា OK ហើយអឺអំពេល challenge ហើយខ្ញុំបាន100 subscribe ខ្ញុំឲ្យ account សក្តាតអ្នកគ្នាមួយผมតើខ្ញុំឲ្យតាអ្នកគ្នាខ្ញុំឲ្យហើយហើយម្នាក់ហ្នឹងគឺជាមកស្គាល់ដែរអ្នកគ្នាដឹងថាខ្ញុំឲ្យគាត់ហើយគាត់ subscribe ខ្ញុំ OK ចង់វីដេអូរបស់យើងមានតែប៉ុណ្្នឹងទេ bye bye.